នៅព្រឹកថ្ងៃអង្គារមួយកើតខែចែកឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី9ខែមេសាឆ្នាំ2024នេះនៅវិមានព្រឹទ្ធសភារាជធានីភ្នំពេញសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកតានស្រីមីឆែលយេវប្រធានវិជាស្ថានយុទ្ធសាស្ត្រ KSI ប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារជាកិច្ចចាប់ផ្ដើមសម្ដេចតេជោហ៊ុនសែនបានស្វាគមន៍ចំពោះដំណើរទស្សនកិច្ចរបស់លោកតានស្រីមីឆែលយេវប្រធានវិជាស្ថានយុទ្ធសាស្ត្រ KSI ប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកនិងគណៈប្រតិភូនៅក្នុងប្រទេសកម្ពុជានាពេលនេះសម្ដេចតេជោក៏បានថ្លែងអំណរគុណចំពោះលោកប្រធានដែលកន្លងមកវិជាស្ថាន KSIតែតគាំទ្រកម្ពុជាជាហូហែជាពិសេសក្នុងពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះដឹកនាំអាស៊ានឆ្នាំ2022កន្លងទៅនិងអរគុណចំពោះវិជាស្ថានដែលបានផ្ដល់ពានរង្វាន់មួយជីវិតដល់សម្ដេចតេជោជាថ្នាក់ដឹកនាំឆ្នើមនៅក្នុងតំបន់អាស៊ានដែលបានកាន់ញញួរអាស៊ានរហូតទៅដល់3ដងសម្ដេចតេជោក៏បានសម្ដែងនៅក្តីរីករាយផងដែរដោយបានធ្វើការជាមួយគ្នាក្នុងរយៈពេលជាង10ឆ្នាំកន្លងមកនេះដែលលោកប្រធានវិជាស្ថានបានធ្វើការងារនេះតាំងពីឆ្នាំ2012រហូតមកដល់ពេលបច្ចុប្បន្ននេះជាការឆ្លើយតបលោកតានស្រីមីឆែលយេវបានថ្លែងអំណរគុណចំពោះសម្ដេចតេជោដែលបានអនុញ្ញាតឲ្យរូបលោកបានចូលជួបសម្ដែងការគួសមនាពេលនេះក្នុងពេលដែលលោកបានបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាហើយលោកក៏បានសម្ដែងនូវការសរសើរចំពោះការដឹកនាំរបស់សម្ដេចតេជោចាប់តាំងពីលោកបានចាប់ផ្ដើមគ្រប់គ្រង KSI មកគឺលោកបានធ្វើការកត់សម្គាល់ឃើញថាកម្ពុជាមានការអភិវឌ្ឍរីកចម្រើនយ៉ាងឆាប់រហ័សដែលបង្ហាញពីការដឹកនាំរបស់សម្ដេចតេជោហើយសង្ឃឹមថាសម្ដេចតេជោនឹងមានការចែករំលែកនូវការដឹកនាំរបស់សម្ដេចប្រកបដោយប្រសិទ្ធភាពនេះដល់បណ្ដាឋានៈដឹកនាំនៃបណ្ដាប្រទេសអាស៊ានដទៃទៀតលោកបានបន្តទៀតថាការដឹកនាំរបស់សម្ដេចនាំមកនូវស្ថិរភាពសន្តិសុខដល់កម្ពុជាធ្វើឲ្យមានកំណើននៅក្នុងវិស័យសេដ្ឋកិច្ចសង្គមហើយប្រែក្លាយកម្ពុជាទៅជាប្រទេសដែលមានការអភិវឌ្ឍជឿនលឿននៅក្នុងតំបន់នេះលោកប្រធានវិជាស្ថានក៏បានសម្ដែងនូវការចាប់អារម្មណ៍ចំពោះសម្ដេចធិបតីនាយករដ្ឋមន្ត្រីកាលពីម្សិលមិញផងដែរដែលលោកបានមានប្រសាសន៍ថាសម្ដេចធិបតីជានាយករដ្ឋមន្ត្រីដែលមានចក្ខុវិស័យវែងឆ្ងាយមានភាពឆ្លាតវៃក្នុងការដឹកនាំហើយសង្ឃឹមថាសម្ដេចធិបតីដែលបន្តពីសម្ដេចតេជោដឹកនាំប្រទេសកម្ពុជាទៅរកភាពរីកចម្រើនក្នុងសម័យកាលថ្មីមួយថែមទៀតលោកប្រធានវិជាស្ថានក៏បានជម្រាបជូនសម្ដេចតេជោថាលោកគ្រងនឹងនាំមកនៅសហគ្រិនអ្នកវិនិយោគជាច្រើនដែលផ្ដោតទៅលើវិស័យហិរញ្ញវត្ថុវិស័យកសិកម្មវិស័យធម្មពលដែលកើតពីជីវម៉ាសហើយលោកបានជម្រាបជូនសម្ដេចតេជោថាលោកនឹងគោរពស្នើសុំសម្ដេចធិបតីដើម្បីធ្វើការរៀបចំនៅវេទិកាពីរសំខាន់ដែលគ្រោងនឹងរៀបចំនៅខែវិច្ឆិកាឆ្នាំ2024នេះដែលចង់ឲ្យកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍នោះដែលទី1គឺកិច្ចប្រជុំកម្ពុជាសកលស្ដីអំពីបច្ចេកវិទ្យានិងសេដ្ឋកិច្ចចិនទី2គឺកិច្ចប្រជុំស្ដីអំពីសហគ្រិនភាពនិងសេដ្ឋកិច្ចអាស៊ីដែលនឹងនាំមកនូវអ្នកវិនិយោគិនពីបណ្ដាប្រទេសជាច្រើននៅទូទាំងពិភពលោកវិនិយោគិនពីសហរដ្ឋអាមេរិកអឺរ៉ុបចិនមកកាន់តំបន់អាស៊ានជាពិសេសកម្ពុជាក្នុងការស្វែងរកឱកាសដើម្បីវិនិយោគហើយលោកសង្ឃឹមថាវេទិកាទាំងពីរនេះនឹងទាក់ទាញវិនិយោគិននៅក្នុងតំបន់និងជុំវិញពិភពលោកហើយលោកបានជម្រាបជូនថាសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានឯកភាពនៃសំណើសុំអញ្ជើញសម្ដេចធិបតីជាអធិបតីក្នុងការថ្លែងនៅសរកថាកលឺនៅក្នុងវេទិកាទាំងពីរនេះផងដែរសម្ដេចតេជោក៏បានថ្លែងអំណរគុណចំពោះការរៀបចំវេទិកាទាំងពីរនេះនិងបានផ្ដល់យោបល់ថាសូមឲ្យកម្មវិធីនានាចូលរួមដោយសម្ដេចធិបតីនាយរដ្ឋមន្ត្រីសម្ដេចតេជោក៏បានផ្ដល់យោបល់បន្ថែមថាសូមឲ្យមានការគិតគូរធ្វើការជាមួយដៃគូនានានៅក្នុងប្រទេសកម្ពុជាហើយផ្ដោតទៅលើពាណិជ្ជកម្មតម្រង់ទិសលើពាណិជ្ជកម្មអាស៊ាននិងចិនដោយសម្ដេចចាត់ទុកថាប្រទេសចិនគឺជាទីផ្សារដ៏ធំមួយសម្រាប់អាស៊ានសម្រាប់កម្ពុជាហើយប្រទេសចិនមានប្រជាជនច្រើនហើយបើយើងប្រៀបធៀបជាមួយប្រជាជនចិនគឺច្រើនជាងអាមេរិកនិងអឺរ៉ុបបូកចូលគ្នាទៀតហើយសេចក្តីត្រូវការរបស់ចិនគឺធំធេងណាស់ដូច្នេះយើងមើលឃើញទីផ្សារចិត្តប្រសើរជាងស្វែងរកទីផ្សារដែលឆ្ងាយសម្ដេចតេជោបានធ្វើការប្រៀបធៀបក្នុងសម័យ COVID-19 ដែលពីមុនយើងគិតគូរតែទីផ្សារឆ្ងាយឆ្ងាយទៅទៅវិញនៅពេលដែលរាំងស្ទះដោយ COVID-19 ពាណិជ្ជកម្មរបស់កម្ពុជានិងបណ្ដាប្រទេសអាស៊ានជាអាចដូចជាជាមួយនឹងប្រទេសវៀតណាមប្រទេសថៃនិងប្រទេសម៉ាឡេស៊ីជាមួយនឹងចិនគឺមានការកើនឡើងទ្វេដងឬអាចលើសទ្វេដងទៅទៀតសម្ដេចតេជោបានផ្ដល់យោបល់ឲ្យមានការយកចិត្តទុកដាក់ផងដែរទៅលើទីផ្សារក្នុងតំបន់ហើយត្រូវយកចិត្តទុកដាក់ទៅលើអ្វីដែលមានហើយ
ដូចជាកិច្ចព្រមព្រៀងអសັບឆៃណាអាស៊ាន Free Trade និងសមាជិកអាស៊ាននីមួយៗជាមួយបណ្ដាប្រទេសជាច្រើនទៀតសម្រាប់តេជោបានរំលឹកផងដែរថានៅក្នុងបណ្ដាប្រទេសអាស៊ានយើងនេះយើងមិនព្រួយបារម្ភពីការខ្វះខាតស្បៀងនោះទេដោយសារបណ្ដាប្រទេសជាសមាជិកអាស៊ានមួយចំនួនជាប្រទេសផលិតស្រូវហើយប្រទេសមួយចំនួនទៀតគឺជាប្រទេសដែលនាំចូលនៅស្បៀងអាហារដូច្នេះយើងអាចបំពេញគ្នាទៅវិញទៅមកហើយត្រូវខិតខំធ្វើសមាហរណកម្មលើវិស័យពាណិជ្ជកម្មនិងការវិនិយោគផ្សេងៗជាមួយគ្នាសម្ដេចតេជោក៏បានផ្ដល់អនុសាសន៍សូមឲ្យវិទ្យាស្ថាន KSI និង AIV របស់កម្ពុជាធ្វើការសិក្សារួមគ្នាជំរុញទំនាក់ទំនងរកទីផ្សារនៅក្នុងតំបន់ជាពិសេសរវាងអាស៊ាននិងប្រទេសចិនជាចុងក្រោយសម្ដេចតេជោបានជូនពរដល់លោកតានស្រីម៉ៃឆែលយាវនិងប្រតិភូឲ្យធ្វើដំណើរទស្សនកិច្ចរបស់លោកប្រកបដោយភាពជោគជ័យនិងជូនពរឲ្យការរៀបចំកិច្ចប្រជុំកំពូលទាំងពីរខាងលើនៅក្នុងខែវិច្ឆិកាខាងមុខប្រកបដោយភាពជោគជ័យជាការឆ្លើយតបលោកប្រធានវិទ្យាស្ថានបានថ្លែងអំណរគុណចំពោះសម្ដេចតេជោចំពោះការផ្ដល់នូវអនុសាសន៍អំពីទំនាក់ទំនងរវាងអាស៊ាននិងចិននិងបានកោតសរសើរនៅរចនាបថនិងភាពសម្បូរបែបនៃវប្បធម៌អរិយធម៌បេតិកភណ្ឌរបស់កម្ពុជាដោយថែរក្សាបានយ៉ាងល្អនោះសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារ